ត្រៀមប្រទេសថៃប្រកាសដំណឹងជាលើកទី11ហើយខេត្តចំនួន4នឹងជួបគ្រោះអាសន្នធំដោយសារតែទំនប់ចៅប្រយ៉ាអាចនឹងប្រឈមមុខដោយសារតែទឹកចំនួនខ្លាំងពេកអាចនឹងត្រូវបាក់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2025នេះប្រទេសថៃបានជួបជាមួយនឹងគ្រោះទឹកជំនន់ដ៏ធំដែលមានឈ្មោះថាប៉ោយឡយកំពុងតែវាយប្រហារជាខ្លាំងមកលើប្រទេសថៃឥឡូវនេះក្រសួងធនធានទឹករបស់ថៃបានប្រកាសជាបន្ទាន់ទាក់ទិនទៅនឹងដំណឹងព័ត៌មានដ៏ក្តៅកគុកមួយនេះបងប្អូនអ្នកនិយមនឹងតាមដាននៅព័ត៌មានទាំងអស់គ្នាផងដែរដោយសារតែប្រទេសថៃពីមួយថ្ងៃទៅមួយថ្ងៃកំពុងតែជួបជាមួយនឹងគ្រោះទឹកជំនន់នេះស្ទើរតែគ្រប់ទីកន្លែងទូទាំងប្រទេសថៃទៅហើយរួមទាំងទីក្រុងបាងកកផងដែរមិនត្រឹមតែគ្រោះរំជួយដីគ្រោះទឹកជំនន់គ្រោះអគ្គិភ័យឬក៏គ្រោះស្រុតដីនោះទេឥឡូវនេះថៃទទួលបាននៅគ្រោះថ្មីមួយទៀតគឺព្យុះប៉ោយឡយដែលជាព្យុះដ៏កាចសាហាវបំផុតកំពុងតែលេបត្របាក់មកកាន់ទឹកដីនៃប្រទេសថៃហើយប្រិមត្តយើងនៅក្នុងព័ត៌មាននេះខ្ញុំបាទនឹងលម្អិតជូនទៅដល់បងប្អូនដោយសារតែខៅសតគេបានបង្ហោះកាលពី5នាទីមុននេះតាក់ទិនទៅនឹងខេត្តចំនួន4ទៀតកំពុងតែជួបអាសន្នធំដោយសារតែអាចនឹងបាក់ទំនប់ចៅប្រយ៉ាបណ្ដាលឲ្យលិចនៅខេត្តទាំង4នេះតែម្ដងអ្នកខេត្តអាងថងអយុធ្យាសឹងបុរីនិងឆៃណាតនឹងត្រូវជួបអាសន្នធំដោយសារតែនាយកដ្ឋានធារាសាស្ត្រ OID បានប្រកាសភ្លាមអំពីការកែប្រែនិងបញ្ចេញនៅទឹកជំនន់របស់ទន្លេចៅប្រយ៉ាលើសកម្រិតកាលពីមុន OID បានជូនដំណឹងថាដោយមើលឃើញអំពីស្ថានភាពកាន់តែធ្ងន់ធ្ងរនៃទឹកភ្លៀងធ្លាក់ខ្លាំងបង្កឡើងដោយឥតឈរដោយមានព្យុះជាបន្តបន្ទាប់នោះទំនប់ចៅប្រយ៉ាត្រូវបានបញ្ចេញទឹកលើសប្រការមុនពោលគឺត្រូវរំដោះទឹក 2200 ម៉ែត្រគូបនៅក្នុង1វិនាទីហើយប្រហែលជាត្រូវបញ្ចេញលើសពីនេះទៅទៀតបើសិនជាចាំបាច់ដើម្បីបញ្ជាជាមួយនឹងផលប៉ះពាល់ទៅដល់ទំនប់ជាពិសេសគឺខ្លាចបាក់ជាមួយនឹងទំនប់នេះតែម្ដងសេចក្តីប្រកាសភ្លាមនេះធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តទាំង4អាចនឹងរៀបចំខ្លួនទ្រព្យសម្បត្តិរបស់ពួកគេនឹងកិច្ចមិនទាន់ព្រោះតែច្បាស់ណាស់ខេត្តទាំងនេះនឹងត្រូវជន់លិចធំធេងនិងបង្កគ្រោះថ្នាក់ឲ្យធ្ងន់ធ្ងរផងដែរបើយោងតាមការចុះរបស់កាសែត The Nation កាលពីថ្ងៃទី29ខែកញ្ញាឆ្នាំ2025ពលរដ្ឋថៃកំពុងតែស្លន់ស្លោនិងប្រញាប់ប្រញាល់ជម្លៀសខ្លួននិងយកនៅរបស់របរចាំបាច់របស់ខ្លួនដើម្បីទៅរកទីទួលសុវត្ថិភាពមុនពេលគ្រោះអាសន្ននេះមកដល់តំបន់ដែលនឹងត្រូវជួបអាសន្នធំនេះរួមមានដូចជាស្រុកម៉ាមុកនៃខេត្តអាងថងស្រុកសេនានិងស្រុកផាក់ហៃនៃខេត្តអយុធ្យាស្រុកបូរីនិងស្រុកភូមិបូរីនៃខេត្តសាំងបូរីនិងស្រុកសុផាន់ផាយ៉ាននៃខេត្តឆៃណាតផងដែរនេះគឺជាខេត្តទាំង4នៅក្នុងតំបន់ជិតទំនប់ចៅប្រយ៉ានៅឯប្រទេសថៃកំពុងតែប្រឈមមុខទៅនឹងហានិភ័យនៃការបាក់ទំនប់នេះហើយប្រជាជនចំនួនជាង20000គ្រួសារកំពុងតែរងគ្រោះខ្លាំងមែនទែនដោយសារតែទឹកចំនួននេះគ្រប់ខេត្តគ្រប់ក្រុងមនុស្សស្លាប់ក៏កើនឡើងនៅឯប្រទេសថៃដោយសារតែទឹកចំនួនមូលហេតុដើមចមនៃគ្រោះទាំងអស់នេះអាចនឹងដោយសារតែមានការខឹងអំពីដូនតាខ្មែរហើយមើលទៅប្រទេសថៃបានធ្វើការវាយប្រហារទន្ទ្រានឈ្លានទឹកដីកម្ពុជាយើងម្ដងហើយម្ដងទៀតមកដល់ពេលនេះជាង1ខែទៅហើយនៅតែបន្តបញ្ចប់ជាមួយនឹងសង្គ្រាមឈ្លានពានទឹកដីមកកាន់កម្ពុជាយើងនោះទេដូច្នេះដូនតាខ្មែររបស់យើងមិនទុកនោះទេត្រូវតែបង្កើតឲ្យមានខ្យល់ព្យុះភ្លៀងដើម្បីពន្លិចប្រជាជនសៀមនឹងឲ្យមានការភ័យខ្លាចរអាផងដែរអញ្ចឹងតេតិនទៅនឹងស្រុកទាំង4នេះដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងប្រជាជនជាង20000គ្រួសារកំពុងតែជម្លៀសហើយស្រុកធំនឹងមានដូចជាស្រុកប៉ាមុកនៃខេត្តអាងថងស្រុកសេនាស្រុកហាក់ហៃនៃខេត្តអយុធ្យាស្រុកបូរីនិងស្រុកទ្រុំបូរីនៃខេត្តសាំងបូរីនិងស្រុកសុផាន់ផាយ៉ានៃខេត្តឆៃណាតខេត្តទាំង4នេះកំពុងតែប្រឈមមុខទៅនឹងហានិភ័យហើយកំពុងតែលិចលង់ជាខ្លាំងដោយបងប្អូនប្រិមត្តឃើញនៅក្នុងរូបនេះអញ្ចឹងផ្ទះមួយចំនួននឹងត្រូវបានទឹកលិចកម្ពស់រហូតដល់ជាង3ម៉ែត្រឯណោះអញ្ចឹងពួកគាត់ឃើញថាកំពុងតែប្រឈមមុខទៅនឹងហានិភ័យនេះខ្លាំងមែនទែនប្រិមត្តយើងការចែករំលែករបស់ខ្ញុំបាទដល់ទីបញ្ចប់ដែរអរគុណច្រើនជម្រាបលា